បងប្អូនខ្ញុំមាន sort experiment មួយចង់សួរទៅដល់បងប្អូនគឺតកតងជាមួយនឹង iPhone ដែលនេះគឺយកមកពី website webbtv អញ្ចឹងចង់ឲ្យបងប្អូនសម្មៃថាមានធ្មប់មួយដែលធ្មប់នេះចេញមកគឺបានដាក់ដំណងមួយដាក់ course មួយទៅលើមនុស្សនៅក្នុងពិភពលោកទាំង7កោតអ្នកទាំង8កោតអ្នកនេះហា និយាយទៅគឺដកអវ័យដែលជាបច្ចេកវិទ្យាដែលយើងបានធ្វើនេះអវ័យដែលជារបស់ដែលមនុស្សធ្វើឡើងមកដូចជាកាអៅដូចជា iPhone ដូចជាអីផ្លូវអីជាដើមហ្នឹងគឺគ្រាន់តែគេដាក់ course ហ្នឹងមកគឺរបស់ទាំងអស់នេះបັດបັດទាំងអស់ហ្មងអីដែលមនុស្សបានបង្កើតមកនៅក្នុងប្រវត្តិសាស្ត្រគឺបັດទាំងអស់ បន្តមកគាត់ក៏ទទួលពិភពលោករបស់យើងមកដល់2សែន BC គឺតាំងពីមុនមានមនុស្សមកមែនហើយធមប់នេះក៏បាននិយាយថាបើសិនបើយើងទាំងអស់គ្នានេះមនុស្សតាំង7 8 9ឆ្នាំនេះគឺអាចផលិត iPhone ផលិត iPhone មួយមកបានណាដែល iPhone នេះគឺត្រូវតែដូច iPhone ដែលយើងមានសពថ្ងៃនេះដោយដល់ថ្នាក់ ពេលឧទាហរណ៍ថាបើសិនបើយើងយកទៅក្រុមហ៊ុន iPhone ណាគឺក្រុមហ៊ុន iPhone ទទួលថាអូខេអានេះគឺជារបស់គេអាចលួចបានដោយ iPhone តៃតេងចឹងចឹងបើសិនបើមនុស្សយើងអាចបកកាត់ iPhone នេះបានតមួយឯធំនេះនឹងត្រឡប់អវ័យវ័យមកដូចដើមវិញចឹងសន្និដ្ឋានគឺសួរថាតើទាំងអស់គ្នាគិតថាមនុស្សយើងអាចផលិត iPhone នេះឡើងវិញបានអត់ហើយបើសិនบ่អាចតើត្រូវចំណាយរយៈពេលប៉ុណ្ណាចឹងទាំងអស់គ្នាគិតមកដែរចែករំលែកនៅក្នុងខមមិនមក ប៉ុន្តែក៏មានចំណុចមួយចំនួនដែលទាំងអស់គ្នាត្រូវកត់ដែលមុននឹងឆ្លើយគឺទីមួយតកតងជាមួយនឹងសម្ភារៈដែលយើងត្រូវការដើម្បីផលិត iPhone នេះសម្ភារៈដែលយើងត្រូវការផលិត iPhone នេះគឺនៅជុំវិញពិភពលោកត្រូវអត់អញ្ចឹងតើយើងធ្វើយ៉ាងណាដើម្បីទៅរកសម្ភារៈទាំងអស់នេះទៅរកដូចជាលិសសៀមដើម្បីធ្វើថ្មទៅរកសម្ភារៈផ្សេងផ្សេងដើម្បីធ្វើ iPhone នេះឡើងវិញយើងត្រូវការជីកអញ្ចឹងបើសិនបើយើងជីកតើយើងមានអីគេជីកព្រោះយើងអត់មានឧបករណ៍ដើម្បីជីក ដោយនៅក្នុងសម័យនេះផងដែរអញ្ចឹងមានន័យឲ្យយើងត្រូវតែបកកាត់ឧបករណ៍ទាំងអស់នេះឡើងវិញហើយមិនធម្មតាប៉ុណ្ណឹងឯងដោយសារតសំភារៈទាំងអស់នេះគឺនៅប្រទេសផ្សេងផ្សេងនៅទូទាំងពិភពលោកតែយើងមានអីជីស្ទៅយើងអត់ទាន់មានកប៉ាល់យើងអត់ទាន់មានកណូតទេតែយើងត្រូវជីស្មកទៅហើយបើមិនបសិនបើយើងមានកប៉ាល់គឺយើងអត់ទាន់មានប្រេងទេព្រោះយើងអាចជីករកប្រេងបានទេដោយសំភារៈដែលយើងមានសព្វថ្ងៃនេះតែយើងទៅរកប្រេងដល់របៀបណាហើយអ្នកដែលចេះផលិត iPhone នេះគឺជាមនុស្សដែលនៅទ្វីបផ្សេងផ្សេងនៅក្នុងពិភពលោកដោយអ្នកដែល design đưa chiếc vít vào cốp sên. hay cả lãng đả kê phật lật cả lãng đả kê đạp xong thì đẹp thằng ớt ní trô lại khai tới chi iPhone cướp xe nói chân chuyện đầm អញ្ចឹងតើយើងប្រមូលមនុស្សទាំងអស់គ្នានេះមក ضم គ្នាដោយរបៀបណាហើយចំណុចមួយទៀតដែលត្រូវគិតដែរបើយើងត្រឡប់មកពីសែន BC អញ្ចឹងមានន័យថាសំបីតើកាអើក៏យើងអត់មានសំបីតើភ្លើងសំបីតើអក្សរសាស្ត្រនេះរឿងទាំងអស់នេះគឺយើងអត់មានទាំងអស់អញ្ចឹងចំណុចអីដែលសំខាន់ជាងគេដល់មនុស្សយើងគឺត្រូវផ្ដោតទៅលើគឺការរស់មានន័យថាយើងមនុស្សភៀកច្រើនគឺអត់ចេះបោះបាញ់ទេត្រូវលើអត់ចេះរកមហូបមកខ្លួនឯងទេគឺយើងត្រូវផ្សារដើម្បីទាំងមហូបអញ្ចឹងអីដែលសំខាន់ជាងគេគឺយើងត្រូវធ្វើ មកថ្ងៃទៅមកថ្ងៃយើងអត់តวนគិតពីរឿងធ្វើ iPhone ចេញទេត្រូវហើយយើងអត់គួរអត់តวนគិតពីរឿងទៅប្រ მო សំភារៈទៅចាប់ផ្ដើមជីបង្កើតជាដងទៅបង្កើតជាកប៉ាល់អីគឺយើងខ្វល់ថាឥឡូវនេះយើងធ្វើម៉េចដើម្បីមានមហូបដើម្បីមានទឹកស្អាតដើម្បីប្រព្រឹត្តញ្ញឹងតើចំណាយរយៈពេលប៉ុណ្ណាដើម្បីយើងអាចមានពេលវេលាដើម្បីជីវិតរបស់យើងមានស្ថេរភាពគ្រប់គ្រាន់ដើម្បីយើងខ្វល់ពីរឿង iPhone នេះហើយ បើសិនបើខណ្ឌតាកាខ្វល់ពីការរស់នៅនេះគឺចំណាយរយៈពេលរាប់សិបឆ្នាំអាចថា50 60 70ឆ្នាំណាដើម្បីជីវិតរបស់យើងដើម្បីពិភពលោករបស់យើងស្ថិរភាពគ្រប់គ្រាន់ណាចុះអ្នកដែលមានចំណេះដឹងក្នុងការផលិត iPhone នេះអ្នកដែលមានចំណេះដឹងក្នុងការផលិត iPhone នេះបើសិនរបស់ពួកគាត់ស្លាប់ទៅ តើយើងធ្វើមិនដើម្បីបន្តចំណេះដឹងនេះទៅចំនួនក្រោយដើម្បីឲ្យគាត់យល់ព្រោះគាត់អាចស្ទាត់នៅក្នុងពិភពលោកបែបហ្នឹងឯងអញ្ចឹងកូនឆ ਾਇ ចំនួនក្រោយនេះធ្វើមិនដើម្បីដឹងពីវិធីសាស្ត្រនៅក្នុងការផលិត iPhone ឲ្យបានដូច iPhone ក្នុងសម័យនេះបានអញ្ចឹងទាំងអស់គ្នាយល់មិនដែរខមមិនចែករំលែកមើលថាតើយើងអាចធ្វើបានអត់ហើយបើមិនមិនអាចត្រូវចំណាយរយៈពេលប្រហែលឆ្នាំ